Tết phê chán Tết tập phim một đáy ở bốc đường sau tết sao ยอมไอ้ครับกังทักเธอ
ថាមិនមនុស្សនេះគ្មានកំណត់អញ្ញាញទៅថាតែមួយម៉ាត់ដល់ហើយយកដល់ថាអញ្ញាមានកំណត់យោមចឹងបើយើងអត់មានកំណត់យើងកើតមកពីណាណាយោមណាណាទៅថាអញ្ញាដល់ថាអញ្ញាទុកយើងថាគ្មានកំណត់តើក្លាប់ទៅអត់ទុកនឹងហើយយកផ្ដាកំណត់ឲ្យយើងបើគេថាយើងគ្មានកំណត់មានតែថាអត់ទុកនឹងមិនចាស់ផ្ដាកំណត់ឲ្យកូនពាក្យកំណត់ហ្នឹងមិនមែនពាក្យគេជេរថាយើងធ្វើអីមិនកើតធ្វើអីក៏មិនបានទេហ្នឹងកូនតែពាក្យកំណត់ហ្នឹងគេអាចគេអាចឲ្យធ្វើឲ្យចិត្តយើងហ្នឹងអាក្រក់ធ្វើឲ្យចិត្តយើងហ្នឹងពិបាកចាក់ចិត្តថាអាយញ៉ាំថាគ្មានទឹកកំណត់ចាស់លោកកកថាគ្មានកំណត់មិនមកកកថាគេគ្មានកំណត់យើងត្រូវតែឈរខ្លួនឯងយើងថាយើងមានកំណត់ហើយឬនៅត្រូវហើយញ៉ាំពាក្យថាមានកំណត់ទៅញ៉ាំអ្នកបកកាថាគឺគេមានកំណត់ទៅអ្នកដែលមិនកើតគឺវាអត់កំណត់អ្នកដែលមិនកើតនោះវាអមនុស្សក៏អត់មានផ្ដាកំណត់ឲ្យកើតទេញោមតើអត់មានត្រូវថាឲ្យកើតអញ្ចឹងឯងមិនមានថាឲ្យកើតជួនអ្នកនឹងតើថាយឬនៅបើអ្នកមិនចង់កើតអ្នកនឹងគឺជាអមនុស្សហើយមិនតើបើកើតអំនឹងក៏ហាមិនមែនមនុស្សដូចគ្នាអញ្ចឹងបើអ្នកកើតហើយអ្នកសួរគេថាអ្នកគ្មានកំណត់អញ្ចឹងហើយអ្នកក៏គ្មានកំណត់ដូចគេគេកើតទៅតាគេមិនតាន់អត់កើតអីណាគេមានកំណត់ទៅតាតែយើងត្រូវនិយាយថាស្គាល់អ្វីមិនបានអញ្ចឹងគេផ្ដល់ឱកាសហើយមិនបន្តអានឹងបាត់ត្រូវមិនបានថាអត់មានកំណត់ទេអានឹងគេនិយាយក្នុងន័យថាធ្វើអីមិនកើតវាអាចបែងចែកពីរផងអាមួយនៃធ្វើអីក៏មិនកើតអីក៏មិនកើតអញ្ចឹងមានកំណើតមានបានការហ្នឹងនៃផ្សេងពីធៀបហ៎អត់ក៏ស្មានកំណត់ហ្នឹងមនុស្សមិនមនុស្សជាអមនុស្សហ៎តែមិនផ្ដោតកំណត់ហើយគាត់ក៏ថាអត់ផ្ដោតកំណត់ដដៃនឹងប្រសើរទៅញោមអត់ផ្ដោតធំជាងម្ដាយមកដល់បានតែតពុះប្រសើរទៅចាំអត់ទៅ20ពេលនឹងទៅឆាំទៅចាំផងគុណម្ដាយ12គុណឪពុក24ព្រះអង្គអញ្ចឹងអើហើយខ្ញុំគាត់ថាគុណម្ដាយទៅពុកឆាំទៅខ្ញុំអញមិនគួរអញនឹងអត់បានមកអីមកខាងនេះ